ម្ចាស់អាជីវកម្មមួយភាគធំគាត់ចំណាយលុយច្រើនមែនទែនទៅលើការរៀបចំ campaign ក្នុងការ boosting ទៅលើ Facebook ទៅលើ TikTok ទៅលើ social media មួយចំនួនដែលគាត់មានហ្នឹងហើយតាមរយៈការធ្វើទីផ្សារផ្សេងផ្សេងហើយមួយផ្នែកទៀតហ្នឹងគឺតាមរយៈការរើសនៅបុគ្គលិកឆ្លើយតបសារបាទអឺកន្លែងនេះដោយសារតែម្ចាស់អាជីវកម្មអ្នកលក់អនឡាញមួយចំនួនគាត់មិនមែនមាន page តែមួយទេអ្នកខ្លះគាត់មាន5 page 6 page 10 page អញ្ចឹងទៅអញ្ចឹងប្រកបណាស់បើសិនជាក្រុមការងារគាត់ម្នាក់តែពីរនាក់គាត់ឆ្លើយអត់ទាន់ទេអញ្ចឹងគាត់ត្រូវរើសបន្ថែមហើយអញ្ចឹងទៅគាត់ត្រូវចំណាយទៅលើបុគ្គលិកឆ្លើយតបសារហ្នឹងហើយអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំចង់ចែករំលែកអំពីបទពិសោធន៍កន្លងមកដែលខ្ញុំធ្លាប់ជួបជាមួយម្ចាស់អាជីវកម្មណាបាទអញ្ចឹងម្ចាស់អាជីវកម្មនៅពេលដែលគាត់មានផលពិបាកក្នុងការឆ្លើយតបអត់ទាន់ហ្នឹងអញ្ចឹងគាត់ត្រូវរើសនៅអ្នកឆ្លើយតបសារមកបន្តបន្តបន្តទៀតតែផ្ទុយទៅវិញគាត់គិតថារើសមកហ្នឹងគឺនឹងអាចបង្កើនការលក់នឹងអាចបង្កើន revenue នឹងមកបន្ថែមប្រាក់ចំណូលនឹងមកបន្ថែមតាមរយៈយ៉ាគាត់មានបុគ្គលិកច្រើនគាត់មានអីច្រើនហ្នឹងទៅប្រកាសថានឹងលក់បានច្រើនប៉ុន្តែចាក់ស្ដែងវាមិនអញ្ចឹងទេអឺអ្វីដែលគាត់ជួបប្រទះហ្នឹងបានន័យថាអឺភ្ញៀវគាត់សួរមកច្រើនហើយគាត់ boost មួយខែរាប់ពាន់ដុល្លារ page គាត់ច្រើនអញ្ចឹងភ្ញៀវចេះតែសួរមកច្រើនប៉ុន្តែអន្ទឹមហ្នឹងភ្ញៀវគាត់ចេះតែបាត់ទៅច្រើនដែរអឺមូលហេតុអីដោយសារតែទី1គាត់អត់អឺមានឧបករណ៍ក្នុងការវាស់វែងទៅលើ performance team របស់គាត់ព្រោះថាយើងមិនអាចដឹងទេអ្នកដែលគាត់ឆ្លើយតបសារក្នុង5 6អ្នក4 10អ្នកហ្នឹងមិនដឹងជាអ្នកណាម្នាក់ដែលអឺគាត់ប្រើពាក្យពេចន៍មិនសមរម្យឧទាហរណ៍ណាបាទគាត់លក់ជាមួយភ្ញៀវអញ្ចឹងទៅខ្លះគាត់ឆ្លើយគំរោះគំរើយអញ្ចឹងទៅ1 2 3អញ្ចឹងទៅអញ្ចឹងអាហ្នឹងជាកត្តាដែលធ្វើឲ្យបាត់ការលក់របស់យើងអឺកន្លែងនេះក៏ពិបាកបន្ទោសទៅលើម្ចាស់អាជីវកម្មដែរដោយសារតែយ៉ាគាត់ខ្ញុំយល់តែម្ចាស់អាជីវកម្មគាត់មិនមែនមានតែមុខរបរហ្នឹងឯងគាត់ត្រូវមានអាជីវកម្មផ្សេងផ្សេងទៀតគាត់ត្រូវអឺនេះហ្នឹងអញ្ចឹងអឺបកមកវិញគាត់អត់មាន system ដើម្បីអឺវាស់វែងទៅលើ performance team របស់គាត់ទី1ទី2គាត់អត់មាន system ក្នុងការគ្រប់គ្រងទៅលើការលក់បាទគ្រប់គ្រងទៅលើការលក់គ្រប់គ្រងអតិថិជនបាទអឺគ្រប់គ្រងអតិថិជនកន្លែងបានន័យថាឧទាហរណ៍អតិថិជនគាត់ boost មួយខែរាប់ពាន់ដុល្លារអញ្ចឹងភ្ញៀវរាប់ពាន់រាប់ម៉ឺនអ្នកដែលបាន chat ចូលមក page ហ្នឹងអញ្ចឹងសួរថាបើសិនជាគាត់អត់មាន contact center ឬក៏កន្លែងដែលស្តុកសម្រាប់ទុកនៅអតិថិជនដែលគាត់ chat មកហ្នឹងណាអញ្ចឹងសួរថាបើសិនជាគាត់ចង់ធ្វើការលក់ទៅកាន់អតិថិជនចាស់ចាស់របស់គាត់ថាតើគាត់ត្រូវធ្វើបែបម៉េចឧទាហរណ៍នៅលើ Facebook យើងអាចតាមរយៈការបើសិនជាយើងចង់លក់ទៅមួយសាទៀតប្រកបណាយើងត្រូវតែរៀបចំ campaign ដើម្បី boost ទៅកាន់អតិថិជនចាស់ចាស់របស់យើងឬក៏យើងអាចបង្កើតនៅ look alike audience អីចឹងផ្សេងផ្សេងដើម្បីយើង boosting ប៉ុន្តែអឺសួរថាចុះបើសិនជាយើងមាន system មួយដែលយើងអាចអឺគ្រប់គ្រងឬក៏យើងអាចរក្សាអតិថិជនរាប់ពាន់អ្នកដែលយើង boost បានមកហ្នឹងរាប់ពាន់រាប់ម៉ឺនអ្នកនៅមួយកន្លែងហើយយើងអាចធ្វើការ broadcasting ឬក៏យើងអាចធ្វើការផ្សព្វផ្សាយដើម្បីយើងលក់ upsell ឬក៏ cross sell ទៅកាន់អតិថិជនម្ដងទៀតអឺវាមិនល្អមិនចឹងហ៎បាទអញ្ចឹងអឺនៅក្នុងវីដេអូនេះខ្ញុំមាន system មួយចំនួនដែលខ្ញុំចង់ចែករំលែកហើយបើសិនជាបងប្អូនចង់ដឹងសូម comment ពាក្យថា OK ខាងក្រោមខ្ញុំនឹងប្រាប់ឈ្មោះ system មួយហ្នឹងអរគុណច្រើន។